ញុំនឹងមិនឲ្យអ្នកស្លាប់ទេហ្គេមនេះកាន់តែសប្បាយពេលសហការគ្នាសញ្ញាអមនៅលើទ្រូងរបស់វានោះគឺជាចំណុចខ្សោយនិយាយចឹងខ្ញុំគឺជា11រីករាយដែលបានប្រយុទ្ធជាមួយអ្នក11ខ្ញុំគឺយីងខ្ញុំលីងShadow, she falls from the glow. Don't even need to know whoever we were before. We've been